្វីទៅដែលធ្វើឲ្យការថតរូបបានស្អាតឥតខ្ចោះដោយការស្រេកខ្លន់កាមេរ៉ាឲ្យត្រូវឬក៏ត្រូវប្រូស្ទាយថតដោយការមើលពិភពលោកតាមបែបផ្សេងឬមើលវាជាមួយអ្នកណាម្នាក់ទៀតដោយការផ្ដោតកាមេរ៉ាមកលើរូបអ្នកឬស្វែងរកចំណុចសំខាន់របស់អ្នកសូមណែនាំ Vivo V9 Selfie ជាមួយមុខងារ AI និងអេក្រង់ពេញបែបថ្មី Full View Display Vivo V9 Perfect Shot Perfect View Vivo Smartphone